สวัสดีเนี่ยสมบูรณ์สไนน์หนึ่งเนี่ยควาสไนน์แต่งออกนี่บ่าเนาะไปนี่คือขยมนอมโยกเรื่องสไนน์ฮะแบบโรแมนติกหนึ่งคอมพลายมุ้ยมาทำการสำรายสำหรับแต่งออกนี่เรื่องนี้ดีใจอัมพีตัวใส่ระบายเยิ้งได้เนียงจีนเนี่ยกระแซดหายเนียงเมียนกางเงียดหัดกับบางมุ้ยคือลุยตามด้านไปอองมาจ้าดิฉันบรรทออปีเนียงตามด้านไปอองมาจ้าอยู่ๆเต้าเวียนเมียนเรื่องจำไรการล้างจีจันดิฉันจังดังทำเมียนเรื่องไว้การล้างนู้คือส่งตามด้านจีมุ้ยขยมแต่งออกนี่กระลอกชเนียกระลอกชเนียไปเหมือนนี่คลาคโลกน้องทำวิธีแค่ไม่ดีจับประเด็นเรื่องระบายยืนดำบงบางแห่งอ่อยเคยตัวใส่ระบายเยอะได้เนียงเมียนชมูท่าแอมเบอร์มาเร่แอมเบอร์มาเร่คือจีเนสเซปอร์เมียนมาเนี่ยหายเนื้อหาดูจีเมียนเต็มกับสอนนะใต้เนียงแตงแต่ตัวบานเมย์ระบายเนียงจีจวนจีเนสใหญ่ต้องปูเกนังเกนจำนังกำลังแต่มาดองอ่ะไงมวยนังเมย์ระบายเนียงกับบานใหญ่ท่าแน่แอมเบอร์ขยมเมียนกางเงียมวยอ่อยเองเฟื่อบัดซึ่งจีเองจังคล้ายจีเนสเซปอร์เมียนมาเนี่ยดอกจุกใจให้ระบายชมูนี่เองเต้าแต่เฟื่อกางเงี้ยจุกใจโดยเองตัวเซฟเรื่องอ่ะเซฟจีจวนในการด้านนกนជាពិសេសតាក់ទងនឹងព្រះអង្គម្ចាស់ Prince Richard និយាយទៅគាត់នឹងចិត្តឡើងក្រងរាជហើយប៉ុន្តែមិនដឹងជាយ៉ាងម៉េចសັບតែបាត់ខ្លួនបើឯងធ្វើការនេះជោគជ័យពេលត្រឡប់មកវិញយើងនឹងឲ្យឯងក្លាយជាអ្នកសរសេរព័ត៌មានម្នាក់ដ៏ឯករាជ្យដូច្នេះ Amber របស់យើងនឹងហាក់ដូចជាសប្បាយចិត្តខ្លាំងណាស់ព្រោះវាជាឱកាសល្អនាងក៏បានសួរមិត្តភ័ក្តិល្អៗរបស់នាងដែលធ្វើការជាមួយនឹងគ្នានឹងហើយបានសាវជារឿងខ្លះតាក់ទងនឹងព្រះអង្គម្ចាស់ Richard នឹងហើយព្រះអង្គម្ចាស់នឹងហាក់ដូចជាមានរឿងអាស្រូវតាក់ទងនឹងមនុស្សស្រីតារាស្រីល្បីល្បីស៊ីកស៊ីជាច្រើនអ្នកតែម្ដងបើយើងនិយាយងាយយល់គេហៅថាប្រុសខលបន្តពីនោះអេមបឺរបស់យើងក៏បានមកជួបជាមួយនឹងឪពុករបស់នាងនៅពេលយប់ហើយក៏បានប្រាប់ឪពុករបស់នាងថានាងមានបេសកកម្មត្រូវទៅកាន់អាល់ដូវៀហើយនាងមិនចង់ទៅនោះទេព្រោះអីដោយសារតែថ្ងៃគ្រីស្មាស់ហ្នឹងគឺជាថ្ងៃដ៏សំខាន់តែនាងបែរជាចាក់ចេញពីឪពុករបស់នាងដើម្បីទៅយកព័ត៌មានតាក់ទងព្រះអង្គម្ចាស់រីឆាទៅវិញតែឪពុករបស់នាងក៏បានតបទៅវិញថាមិនអីទេវាជាអនាគតរបស់កូនដូច្នេះកូនត្រូវតែសម្រេចដោយខ្លួនឯងបន្តមកអេមបឺរបស់យើងក៏បានធ្វើដំណើរមកដល់អាដូវៀពេលដែលមកដល់រោហៅឡានតាក់ស៊ីនោះក៏សាប់តែមានបរិសម្មងម្នាក់នឹងទៅដើមឡានតាក់ស៊ីរបស់នាងនាងខឹងមែនទេដល់នាងជេរថាអីអាដោះពុកមាត់ចឹងរាយយកនេះមិនក៏យកឡានរបស់ខ្ញុំអញ្ចឹងប៉ុន្តែបរិសម្មងម្នាក់នោះហាក់ដូចជាអាចកំបាំងខ្លាំងណាស់គាត់នឹងក៏បានសុំទោសនាងព្រោះឯគាត់និយាយថាគាត់បញ្ញាប់ដែរបន្តពីនោះអេមបឺរបស់យើងក៏បានធ្វើដំណើរមកជាមួយអ្នកកសែតជាច្រើនអ្នកផ្សេងទៀតហើយមកដល់ព្រះរាជវាំងដ៏ធំស្គមស្កាយនេះអញ្ចឹងគោបំណងនៃការសម្ភាសនេះគឺគេចង់ដឹងថាហេតុអ្វីបានជាព្រះអង្គម្ចាស់ Richard នឹងពញ្ញាពេលក្នុងការឡើងក្រុងរាជព្រោះឲ្យចិត្តដើរឡើងក្រុងរាជគាត់នឹងដើរគេថាត្រាច់ចរពេញពិភពលោកអញ្ចឹងទៅបន្ទាប់មកអ្នកតំណាងឲ្យព្រះអង្គក៏បានមកប្រាប់ពួកគេថាអញ្ចឹងឥឡូវនេះព្រះអង្គមិនអាចមកសម្ភាសបាននោះទេហើយគ្រប់គ្នានឹងមានការខឹងសម្បាមែនទែនហេតុអ្វីក៏ព្រះអង្គតែងតែគេចវេះបែបនេះធ្វើអញ្ចឹងមិនមែនជាចរិតរបស់ស្ដេចនោះទេប៉ុន្តែមិនអាចធ្វើអ្វីបានឡើយដោយសារតែព្រះអង្គម្ចាស់មិនចង់ផ្ដល់បទសម្ភាសដូច្នេះអ្នកកសែតទាំងអស់ត្រូវតែចាក់ចេញពីទីនេះចំណែកឯ Amber នឹងបានគិតក្នុងចិត្តថាហឹមអត់បានទេអញត្រូវតែធ្វើយ៉ាងណារកព័ត៌មានឲ្យបានខ្លះបើមិនអញ្ចឹងទេប្រកាសជាមេខឹងខ្លាំងហើយត្រឡប់ទៅវិញហ៎ដូច្នេះ Amber របស់យើងនឹងក៏បានបន្លំខ្លួនចូលទៅក្នុងព្រះរាជវាំងចូលតង់ដើរថតនេះថតនោះចឹងក៏បានជួបជាមួយនឹងមេការនៅក្នុងព្រះរាជវាំងនោះបាទគាត់ពិតជាខ្ពស់ខ្លាំងមែនទែន Amber នឹងក៏ភ័យមែនទែនព្រោះឯខ្លាចបែកការប៉ុន្តែសັບតែលោកមេការនឹងបានយល់ច្រឡំថា Amber របស់យើងគឺជាគ្រូបង្រៀនភាសាអង់គ្លេសរបស់ Emily បន្ទាប់ពីនោះមេការស្រីម្នាក់ទៀតងាត់ក៏បានមកដល់ហើយគាត់ក៏បានសួរថាក្រែងអ្នកគ្រូថាអ្នកគ្រូមិនអាចមកបានទេពីអតីតក្រោយបានមកបានអញ្ចឹង Amber របស់យើងនាងក៏បន្តកុហកទៀតដោយនាងនិយាយថាខ្ញុំបញ្ចប់ការងារមុនអញ្ចឹងខ្ញុំក៏មកមុនទៅអត់ប្រកាន់ដែរបើសិនជាទើសតាន់ខ្ញុំចេញទៅវិញក៏បានដែរប៉ុន្តែមេការស្រីនឹងបាននិយាយថាមិនអីទេឥឡូវនេះខ្ញុំនាំនាងទៅជួបជាមួយនឹងព្រះនាង Emily ហើយមេការស្រីនឹងប្រាប់ថាពេលដែលជួបរាជវង្សស្ដាច់នាងមិនត្រូវធ្វើសកម្មភាពដូចនាងជួបជាមួយនឹងជនបរទេសគ្នាឯងនៅអាមេរិកទេត្រូវតែបង្ហាញការគោរពពេលដែលដើរចូលមកដល់ក៏បានឮសូរម្ចាស់ស្តីនិយាយជាមួយនឹងព្រះអង្គម្ចាស់ Richard រឿងភ្ជាប់ពាក្យហើយអ្វីបានជាព្រះអង្គម្ចាស់ Richard នឹងកិច្ចពិការភ្ជាប់ពាក្យព្រមនោះពេលដែលព្រះអង្គម្ចាស់ Richard ងាកមកនឹងគឺជាបរិសដែលបានលួចឡានតាក់ស៊ីនាងនឹងឯងដែលនាងបានជេរគេអាចចង្រៃយកអញ្ចឹង Emily របស់យើងបើកភ្នែកធំធំតែម្ដងនាងពិតជាមានការភ្ញាក់ផ្អើលមែនទែនបន្តមក Emily ក៏បានបង្ហាញសកម្មភាពរបស់នាងគោរពទៅកាន់ម្ចាស់ស្ត្រីហើយកន្លែងនឹងពិតជាគួរល្អសើចមែនទែននាងអត់ចេះរបៀបគោរពទេព្រមនោះព្រះនាងតូច Emily ក៏បានបង្ហាញខ្លួនតែព្រះនាងតូចរបស់យើងនឹងមិនអាចដើរបានទេដោយសារតែគាត់មានជំងឺពីកំណើតហើយជំងឺនេះព្យាបាលមិនបានឡើយ Emily របស់យើងហាក់ដូចជាមិនពេញចិត្តជាមួយនឹង Amber ទេគ្រាន់តែឃើញគ្នាដំបូងហើយបើតាមដឹងណាព្រះនាង Emily នឹងគាត់បានធ្វើឲ្យគ្រូរបស់គាត់ជាច្រើននឹងរត់ចេញពីការបង្រៀននេះដោយសារតែនាងតែងតែដាក់កណ្ដុលបន្លាចពួកគេអញ្ចឹង Emily របស់យើងក៏ត្រូវទៅបន្ទប់របស់នាងហើយមុននឹងចាក់ចេញនាងបង្ហាញការគួរសមម្ដងទៀតបង្ហាញចុះបង្ហាញឡើងធ្វើឲ្យធោដ៏មានតម្លៃមួយធ្លាក់បែកផុសអញ្ចឹងកន្លែងនឹងនាងបង្ហាញសកម្មភាពអលិអលក់ទៀតហើយហើយនាងសួរថាធោនេះថ្លៃអត់តែខ្ញុំទិញសងបន្ទាប់មកម្ចាស់ស្ត្រីក៏មានបន្ទូលប្រាប់ថាធោនេះមានអាយុ 3-400 ឆ្នាំទៅហើយបន្ទាប់មកនឹង Amber ក៏បានឆ្លើយទៅវិញថាអូមិនអីទេខ្ញុំគ្មានលុយសងទេអញ្ចឹងខ្ញុំមានតែសុំទោសចំណែកព្រះអង្គម្ចាស់ Richard វិញបើគ្រាន់តែឃើញភាពអលិអលក់របស់ Amber គាត់នឹងក៏សើចភ្លាមតែម្ដងបន្ទាប់ពីនោះក៏ដល់ពេលដែល Amber របស់យើងត្រូវបង្រៀនព្រះនាង Emily គ្រាន់តែចូលដល់បន្ទប់ភ្លាមព្រះនាងរបស់យើងបន្លាចកណ្ដុលផ្លែត
តហើយពេលដែលចូលបង្រៀនហ្នឹង Amber របស់យើងនាងអត់ចេះកណិតទេដោយសារតែនាងរៀនផ្នែកសរសេរអញ្ចឹងគ្រាន់តែឃើញលេខត្រីកោណលេខអីនាងក៏និយាយថាស្អីទីអញដឹងធ្វើមិនចេះនេះអញ្ចឹងនាងក៏បាននិយាយថាឥឡូវនេះយើងដូរមុខវិជ្ជារៀនវិញរៀនរបៀបសរសេរអញ្ចឹងព្រះនាង Emily គាត់ឆ្ងល់យីគ្រូបង្រៀនស្អីអត់ដឹងរបៀបបរៀនអញ្ចឹងចេញមកខុសរបៀបហ្មងនេះបន្តពីនោះព្រះនាង Emily គាត់រៀងបង្ហាញអារម្មណ៍ថាគាត់បាក់ទឹកចិត្តដែរដោយសារតែប្រហែលជា Amber ហ្នឹងលួចសើចហើយដោយសារតែបនាងមានឈ្មោះជាបនាងមែនប៉ុន្តែមិនអាចដើរបានតែ Amber នេះក៏បានតបទៅវិញថាបនាងពិតជាក្លាហានណាស់មិនមែនជាក្មេងស្រីធម្មតាទេបន្តមក Emily ហាក់ដូចជាចិត្តទន់ចំពោះនឹង Amber ព្រោះអីកំរមាននរណាមួយនិយាយស្និទ្ធស្នាលនិងនិយាយលក្ខណៈស្មើគ្នាជាមួយនាងចឹងណាបន្តពីនោះ Amber របស់យើងក៏បានប្រទះឃើញព្រះអង្គម្ចាស់បាញ់ព្រួញហើយហេតុតែនេះនឹងចង់ដឹងព័ត៌មានតាក់ទងនឹងព្រះអង្គម្ចាស់នាងក៏បានបបួលបនាង Emily នឹងឲ្យចេញទៅខាងក្រៅដើម្បីបាញ់ព្រួញជាមួយគ្នាពេលដែលចេញមកដល់ឃើញថាព្រះអង្គម្ចាស់ក៏ពុកមាត់សោះសង្ហាចឹងទៅនាងឈរមើលឡើងភ្លឹកតែម្ដងបន្តពីនោះពួកគេនឹងក៏បានរៀនបាញ់ព្រួញចំណែកបនាង Emily របស់យើងបាញ់ព្រួញយ៉ាងអស្ចារ្យតែម្ដងហើយក៏ដល់វេលាដែល Amber របស់យើងបាញ់បាទពេលនេះព្រះអង្គម្ចាស់នឹងកំពុងតែបង្រៀន Amber របស់យើងឲ្យបាញ់ព្រួញបាញ់ចោលបាញ់ឡើងនឹងក៏បានបាញ់ចូលទៅក្នុងទ្វារកញ្ចក់មួយពួកគេក៏បញ្ញាបញ្ញារត់ចាក់ចេញពីទីនោះបន្តមកទៀត Amber របស់យើងក៏បានប្រាប់មិត្តភ័ក្ដិការងាររបស់នាងថាឥឡូវនេះខ្ញុំមិនដឹងធ្វើម៉េចទេនេះខ្ញុំបានបន្លំខ្លួនធ្វើជាគ្រូបង្រៀនគេហើយខ្ញុំអត់ចេះកណិតអីតិចផងហ្នឹងធ្វើម៉េចទៅភ្លាមនោះព្រះនាង Emily ក៏បានចូលមកដល់ហើយគាត់ក៏សួរថាតើអ្នកគ្រូកំពុងធ្វើអ្វី Amber របស់យើងក៏បាននិយាយទៅវិញទាំងដដាបដដួលហើយរៀងឆ្កោមែនទែននាងបាននិយាយថាខ្ញុំកំពុងតែរៀបចំរបៀបបង្រៀនមានលេខមានត្រីកោណមានបន្ទាត់អីពេញនឹងអស់អញ្ចឹង Emily គាត់ឆ្ងល់យីអ្នកគ្រូនេះយូរទៅកាន់តែផ្លៃតោមិនទេគាត់មកបរៀនកណិតទេតែគាត់ឆ្ងល់មិនក៏មានលេខច្រើនម៉េះបាក់មែនអញ្ចឹងពេលនេះព្រះនាង Emily នឹងចង់អញ្ជើញឲ្យ Amber យើងចូលក្នុងពិធីជប់លៀងមួយអញ្ចឹងគាត់ទៅចូលក្នុងពិធីនោះភ្លាម Amber របស់យើងស្លៀកពាក់សាមញ្ញតែម្ដងហើយពាក់ណប់ជើងប៉ាតាបាទហើយក្នុងឱកាសនោះនាងក៏បានឆ្លៀតថតរូបគ្រប់កន្លែងទាំងអស់គ្រប់សកម្មភាពរាល់ការទំនាក់ទំនងផ្សេងៗរបស់រាជវង្សស្ដេចរួមជាមួយនឹងប្រធានាធិបតីក្រោយមកក៏លេចតួមួយចេញមួយទៀតដែលគាត់នឹងមានឈ្មោះថា Simon Simon នឹងគឺជាបងប្អូនប្រុសជីដូនមួយរបស់ព្រះអង្គ Richard បន្តពីនោះព្រះនាង Emily នឹងក៏បានប្រាប់ Amber ថាព្រះអង្គម្ចាស់ Simon នឹងគឺជាណែនបងប្អូនរបស់ខ្ញុំណាស់ព្រោះឯងបើតាមច្បាប់នៃរាជវង្សរបស់ពួកយើងបើសិនជាគ្មានព្រះអង្គម្ចាស់ Richard បងប្អូនរបស់ខ្ញុំទេគឺ Simon នឹងទៅធ្វើជាស្ដេចហើយគាត់នឹងចង់ធ្វើជាស្ដេចណាអញ្ចឹងនេះគឺជាការចំណែនឈ្នះគ្នានៅក្នុងរាជវង្សរបស់ខ្ញុំបាទបានព័ត៌មានសំខាន់មួយហើយលុះជប់ឡើង Amber របស់យើងក៏បានប្រាប់ក្រុមការងាររបស់នាងទៀតហើយហើយនាងមានអារម្មណ៍ថាព្រះអង្គម្ចាស់ហាក់ដូចមិនមែនជាមនុស្សអាក្រក់មិនដឹងទេព្រោះឯងខ្ញុំនៅជាមួយគាត់យូរទៅមានអារម្មណ៍ថាគាត់មានកូនដែររបស់គាត់ច្បាស់លាស់ណាស់អញ្ចឹងមិត្តភ័ក្ដិការងាររបស់ Amber គិតថាប្រហែលជា Amber លងស្នេហ៍ព្រះអង្គម្ចាស់ហើយមើលទៅលុះព្រឹកឡើង Amber របស់យើងចុះមកខាងក្រុមក៏បានឮសូរសំឡេងព្យ៉ាណូយ៉ាងព្រោះនាងក៏បានមកចូលស្ដាប់ហើយដឹងថាព្រះអង្គជាអ្នកលេងភ្លេងហ្នឹងនាងក៏លួចថតចុះថតឡើងភ្លឹកឈរមើលព្រះអង្គម្ចាស់តែម្នាក់ឯងចឹងទៅរួចព្រះអង្គម្ចាស់ក៏បានដឹងហើយព្រះអង្គម្ចាស់នឹងបានប្រាប់ឲ្យនាងហៅគាត់ថា Richard ទៅមិនបាច់ហៅព្រះអង្គម្ចាស់អីវែងឆ្ងាយទេបន្តពីនោះពួកគេទាំងពីរនាក់ក៏បានសំណេះសំណាលគ្នាបន្តិចបន្តួចប៉ុន្តែ Amber របស់យើងនាងក៏បាននិយាយដល់រឿងព័ត៌មានដែលគេនិយាយថាព្រះអង្គម្ចាស់គឺជាបុរសមិនល្អបុរសស្រីច្រើនចូលចិត្តស្រាចូលចិត្តអីចឹងណាហើយនាងបានប្រាប់ព្រះអង្គម្ចាស់ថានាងដឹងរឿងតាមរយៈព័ត៌មានទេចំណែកឯព្រះអង្គម្ចាស់គាត់ទៅលឺសូរនាងគិតបែបនេះគាត់ក៏មានអារម្មណ៍ថាអន់ចិត្តដែរអញ្ចឹងគាត់ក៏ដើរចាក់ចេញពីទីនោះទៅលុះដល់ពេលយប់ហ្នឹងក៏មានពិធីជប់លៀងជាមួយគ្នាបន្តិចបន្តួចទៀតហើយពេលនេះគឺជាពេលតុបតែងដើមគ្រីស្មាស់ភ្លេងនោះផងដែរនឹងម្ចាស់ស្ត្រីក៏បង្ហាញក្របអេខុនមួយហើយគាត់បាននិយាយថាក្របនេះនឹងប្តីរបស់គាត់នឹងមិនដឹងជាស្អីលាក់កន្លែងសម្ងាត់តែម្ដងតែគាត់រើចុះរើឡើងក៏បានប្រទះឃើញក្របនឹងអញ្ចឹងឥឡូវនេះទៅតែយកក្របអេខុននឹងយកមកព្យួរនៅលើដើមគ្រីស្មាស់នេះដែរភ្លេងនោះក៏មានតួស្រីម្នាក់ទៀតបានបង្ហាញខ្លួនដែលនាងមានឈ្មោះថាសូហ្វៀសូហ្វៀគឺជាសង្សារចាស់របស់ព្រះអង្គរីឆាតប៉ុន្តែពួកគេទាំងពីរមិនដឹងជាមានបញ្ហាអ្វីហាក់ដូចជាផ្ដាច់ទំនាក់ទំនងស្នេហានឹងគ្នាចំណែកអេរីឆាតរបស់យើងវិញគាត់ក៏ហាក់ដូចជាមិនចង់និយាយជាមួយនឹងសូហ្វៀអ្វីដែរប៉ុន្តែសូហ្វៀរបស់យើងពេលសម្លឹងឃើញរីឆាតនិយាយលេងជាមួយនឹង Amber ឆ្ងល់ថាតើ Amber នឹងជានរណាពាក់ស្បែកជើងប៉ាត់តាចូលក្នុងពិធីជប់លៀងបែបនេះទៅវិញចំណែក Simon ស្អីគេនឹងវិញបាទនិយាយទូឲ្យតែស្អីក៏ដោយជារបស់រីឆាតគឺគាត់នឹងចង់បានទាំងអស់សូម្បីតែសូហ្វៀក៏ដោយបន្តពីនោះសូហ្វៀក៏មានកដោមួយសម្រាប់ព្យួរនៅលើដើមគ្រីស្មាស់ដែរហើយនាងបានពឹងឲ្យព្រះអង្គម្ចាស់រីឆាតយកវាទៅព្យួរនៅចុងដើមឈើឲ្យនាងហើយពួកគេក៏បានសំណេះសំណាលគ្នាទៅវិញទៅមកប៉ុន្តែព្រះអង្គរីឆាតមិនចង់និយាយច្រើនជាមួយនឹងសូហ្វៀទេអញ្ចឹងហើយការសន្ទនារបស់ពួកគេនឹងបានបញ្ចប់ភ្លាមៗតែម្ដងលុះព្រឹកបន្ទាប់Amber របស់យើងនាងក៏បានសរសេរព័ត៌មានទៀតដែរហើយនាងឆ្ងល់មែនទែនថាហេតុអ្វីបានជាព្រះអង្គម្ចាស់ Richard នឹងមិនចង់ក្លាំងក្រុងនេះជាស្ដេចហើយគាត់នឹងមានបញ្ហាអ្វីជាមួយនឹង Sophia ហើយឡើយនេះមានសំណួរច្រើនណាស់ឆ្លើយមិនទាន់បានអីមួយនោះទេมันបានប្រមាណផង Emily នាងក៏បានចូលមកដល់ពេលដែលព្រះនាងចូលមកដល់ទ្រង់ក៏បាននិយាយថាថ្ងៃនេះយើងអត់រៀនទេខ្ញុំចង់ធ្វើនំប៉ុន្តែ Amber ក៏បាននិយាយថាមិនអាចទេខ្ញុំខ្លាចត្រូវមាត់ដូច្នេះហើយនឹង Emily ក៏បាននិយាយរឿងរ៉ាវដែលនាងដឹងទាំងអស់អ្នកគ្រូមិនមែនជាអ្នកគ្រូទេអ្នកគ្រូគឺជាអ្នកសរសេរព័ត៌មានត្រូវអត់បាទតាម
ปตอนนั้นเอมิลี่เนียงเหมือนแมนจีคมิงทอมบดาเต้ปนียงฉลาดทั้งนั้นเนียงบานลุยมือคอมพิวเตอร์บอกเอมเบอร์ให้เอมเบอร์บานใหญ่ทั้งคอมพิวเตอร์ยิ่งจะซอยนั่งแต่พาสเวิร์ดเกมมือปีใบบุญแผลมนั่งจังคือสูรโรเต้ดูชนะเอมเบอร์ไพ่คลายนะเนียงกับบานใหญ่ทั้งจังคิมตัดเดียบจอมบาลีบอกยิ่งจะจริงปีตีนี้ให้ปนแต่ปนียงเอมิลี่ใบจีควอเตอร์วิ่งโดยตรงบานใหญ่ทั้งบัสซันจีเนียงจังสเซปอร์เมียนอัมปีบองปอร์บอกยิ่งส้มสเซกาปิดแตงออโต้ปรุไอปอร์เมียนได้สเซจิงตกขังกล้าวสไตจีเรื่องกับฮอตเต้ออนจังควอนแต่ใหญ่จังเพลียมเอมเบอร์บอกยิ่งจับดำดูการกึศอัมปีไปอังมิจานี่ให้จังเนียงการแต่จังดังให้ท่าไปอังมิจังเชื่อมรูปประเภทแน่บรรทบนี้ยังกัดหมกดอลซูฟีรวมจมูกหนึ่งไปอังมิจาริชาร์ดวิ่งยังเคยท้าปุกเกตแตงปีเนี่ยกำปงแต่เมียนกาซันตานีหนึ่งคเนดดอยเหมือนเปราะกระไดเต้ไปอังมิจามันจังใหญ่จมูกหนึ่งโซฟีไล่ให้โซฟีกับบ้านรุมลึกเรื่องอดัตกาลให้เนียงบ้านใหญ่ท่าไปอังมิจามันอาจลางกรงรีบานเต้บาสันจีไปอังมิจาขมิ้นขย่มจังไปอังมิจากึศท่าประแฮจิโซฟีสไลน์กอดกาปีมุนนั่งคือสไลน์ดมในบอกกอดได้จิสไลน์นี่เองมันแมนสไลน์อย่าไว้ได้จิกอดเต้จังไอ้บ้านจิปุเกนั่งใบขี้แต่โซฟีโนแตนใหญ่ทันเจียบัสันจีไปอังมิพร้อมรีบการจิมุนนึงเต้ไปอังมิจานั่งนั่งมันอาจลางกรงรีบานเต้บรรทออไปดูก็มีนปิธีใจจมน้อยดอลกุมากุมปรีจิจานมีนการจิงรอมเรียจังเต้ามันจะสตรีกับบ้านล่างในใหญ่แต่ต้องนั่งการทลายอย่างน้อยก้นให้กับบ้านใหญ่ท่าบรรทออปิดได้รบกวดบ้านสลับบัดบังจิบเต้าคือมีแต่ก้นปอรบกวดได้หนึ่งเต้าทวีจิสไลน์นี่ล่างหมดคลายซอนตระกท่าบนใต้ซับแต่บัดครุ่นรบไปอังมิจาริชาร์ดจังเอมิลี่ยังดังท่าบังปอรบนิ่งนอตีน่าโดยชนะให้นิ่งกับบ้านปรับเอาเอมเบิร์งจูนิ่งตัดตีนู่เนียงจับดาวมีอารมณ์กันแต่กึศท่าปองมันจ้าคือเชี่ยมนุ่นอ้อยแมนเชี่ยมนุ่นโดยเกณฑ์ใหญ่นู่เต้ปนแต่ไว้ได้จะปัญหานั่นคือตรองท่าปองมันจ้านั่นมันจ้องอ้อยหนอนาสควอลกอดมันจ้องลางกรงริชมันจ้องตัวตัวยกตัวนู่นเขาเต่าแต่งดีไล่เป็ดได้ตลอดหมดดอกเตี้ยฟิงนั่นมันจ้าสเตย์นั่นกอดคังโกนโปรดบักกอดเหม็นเต้นให้แต่ไว้เป็ดเต่าลางคลายซอนแต่ละกระทานั่นใบจิบัดครูนกอดแต่วิ่งให้ปองมันจ้าริชาร์ดบานใหญ่ท่าขยมมันไอ้ทวีจิสไตล์ดอลอ้อยโดยเชี่ยព្រះមេដាក៏ពិបាកដូចគ្នាលុះស្អែកឡើងដល់ពេលដែលអេមបឺរបស់យើងនឹងបង្រៀនអេមីលីទៀតហើយរៀនតាក់ទងនឹងការសរសេរអញ្ចឹងណាប៉ុន្តែអេមីលីដូចជាធុញទ្រាន់អញ្ចឹងអេមបឺក៏បាននិយាយថាបើសិនជាយើងមានការលេងកំសាន្តតិចយ៉ាងម៉េចដែរដូច្នេះហើយអេមបឺក៏បានលួចនាំអេមីលីរបស់យើងចេញពីក្នុងព្រះរាជវាំងរួចហើយពួកគេទាំងពីរនឹងក៏មកជិះស្គីលេងជាមួយគ្នាចំណែកឯអេមីលីនាងភ័យខ្លាចណាស់ព្រោះអីនេះគឺជាលើកទី1ដែលនាងជិះស្គីបែបនេះប៉ុន្តែការជិះស្គីរបស់ពួកគេហាក់ដូចជាមិនអាចគ្រប់គ្រងបានដូច្នេះហើយស្គីនោះក៏បានធ្វើឲ្យអេមីលីរបស់យើងនឹងដួលផ្កាប់ពុកទៅលើតកកចំណែកឯអេមបឺមានការភ័យខ្លាចខ្លាំងមែនទែននាងក៏បានមកពិនិត្យតាមពិតប្រនាងអេមីលីប្រែងអេមបឺយើងសោះបន្ទាប់មកនោះព្រះអង្គម្ចាស់រីឆាតក៏បានឃើញពួកគេលេងសប្បាយអញ្ចឹងគាត់ក៏បានមកគប់តកកជាមួយនឹងពួកគេដូច្នេះឥឡូវនេះពួកគេនឹងបានគប់តកកទៅលើគ្នាទៅវិញទៅមកយ៉ាងសប្បាយរីករាយហើយព្រះអង្គម្ចាស់នឹងក៏បានគប់ចុះគប់ឡើងនឹងហក់កន្ទប់ទៅលើអេមបឺទៅបាទពួកគេឥឡូវទាំងពីរនឹងហាក់ដូចជាមានអារម្មណ៍នឹងគ្នាទៅវិញទៅមកហើយក្នុងកំឡុងពេលនោះសូហ្វីរួមជាមួយនឹងសៃម៉ុននឹងក៏បានប្រទះឃើញថាអីព្រះអង្គម្ចាស់ហើយពនាងជាមួយអ្នកគ្រូនឹងស្អីមិនខុសរៀងលេងស្អីដូចគួនអញ្ចឹងហើយសូហ្វីនឹងមានអារម្មណ៍មួយថានាងហាក់ដូចជាសង្ស័យចំពោះអេមបឺមែនទែនថាអ្នកគ្រូនឹងដូចជាមិនធម្មតាទេមើលទៅបន្តពីនោះពួកគេទាំងបីនាក់ក៏បានត្រឡប់ចូលមកក្នុងព្រះរាជវាំងវិញហើយក៏បានប្រទះឃើញម្ចាស់ស្ត្រីឈរចាំម្ចាស់ស្ត្រីគាត់បង្ហាញថាគាត់នឹងដូចជាមិនពេញចិត្តទេពេលដែលពួកគេនឹងទៅលេងគប់ទឹកកកជាមួយនឹងគ្នាបែបនេះតែនិយាយចុះនិយាយឡើងម្ចាស់ស្ត្រីក៏បាននិយាយថាគាត់មិនដែលឃើញស្នាមញញឹមស្រស់បំព្រងរបស់កូនកូនរបស់គាត់ទេក្នុងរយៈពេលមួយឆ្នាំនេះដូច្នេះលើក្រោយបើសិនជាទៅលេងម្ដងទៀតភ្លេចហៅខ្ញុំទៅជាមួយផងបាទគ្រាន់តែនិយាយចឹងភ្លាមពួកគេទាំង3នាក់ហ្នឹងសើចសប្បាយម្ដងទៀតទៅបន្តពីនោះអេមបឺក៏បានចូលមកក្នុងបន្ទប់របស់នាងសរសេរព័ត៌មានបន្តទៀតនាងឆ្ងល់ណាស់ពួកអីឡូវនេះជិតដល់ពេលឡើងក្រុងរាជហើយប៉ុន្តែព្រះអង្គម្ចាស់រីឆាតនឹងហាក់ដូចជាភ័យខ្លាចមិនចង់ឡើងក្រុងរាជមិនទេអញ្ចឹងនាងទៅតែស្រាវជ្រាវរឿងនេះបន្តទៀតនៅព្រឹកស្អែកនាងប្រទះឃើញថាព្រះអង្គម្ចាស់រីឆាតនឹងបានឡើងជិះសេះចូលទៅក្នុងព្រៃនាងក៏បានយកសេះមួយក្បាលដេញតាមដែរដេញចុះដេញឡើងនាងក៏បាននឹងវែងនៅក្នុងព្រៃហើយសេះរបស់នាងក៏បានរត់ចោលនាងទៀតឥឡូវនេះនាងមានការភ័យខ្លាចណាស់ព្រោះលឺសូរសំឡេងចចកអញ្ចឹងគ្រាន់តែលឺសូរភ្លាមចចកក៏មកផ្លែតបាទចចកស្អីគ្នានេះដូចចង់ស៊ីនាងទាំងរស់តែម្ដងភ្លាមនោះព្រះអង្គម្ចាស់រីឆាតក៏បានមកជួយនាងតាន់បន្តពីនោះព្រះអង្គម្ចាស់រីឆាតក៏បាននាំអេមបឺរបស់យើងមកកាន់ផ្ទះបោបាញ់ដែលផ្ទះនេះគឺជាផ្ទះចាស់របស់ព្រះបិតាត្រង់អញ្ចឹងដល់កន្លែងនេះព្រះអង្គម្ចាស់រីឆាតក៏បាននិយាយថាកន្លែងនេះហើយគឺជាកន្លែងចុងក្រោយដែលខ្ញុំបានជួបព្រះបិតារបស់ខ្ញុំមុននឹងត្រង់បានបាត់បង់ជីវិតហើយពួកយើងក៏បានស្រួលគ្នាដែរនៅទីនេះអញ្ចឹងអេមបឺនាងឆ្ងល់ថាមូលហេតុអ្វីបន្តមកនឹងព្រះអង្គម្ចាស់គាត់ក៏បានសារភាពថាគាត់
់មិនហ៊ានធ្វើស្ដាច់នោះទេពីព្រោះអីក្រាន់តែគាត់ទៅខាងក្រៅចង់ផឹកស្រាជាមួយមនុស្សស្រីដែលគាត់ស្រឡាញ់ហ្នឹងក៏មិនបានដែរមនុស្សគ្រប់គ្នាបែរជាគិតថាគាត់ហ្នឹងគឺជាមនុស្សប្រុសដែលសម្បូរស្រីទៅវិញហើយបើសិនជាគាត់ធ្វើស្ដាច់ទៅគាត់ប្រកាសជាមិនអាចមានជីវិតធម្មតាដូចមនុស្សទូទៅទេព្រោះអីគាត់ស្រឡាញ់ជីវិតបែបទូទៅនោះណាហើយកាលពីពេលមុនហ្នឹងគាត់បានស្រឡាញ់គ្នាជាមួយនឹងសូហ្វីហើយសូហ្វីហ្នឹងបែរជាយករឿងនេះទៅលក់ឲ្យទស្សនាវដ្តីនិងព័ត៌មានជាច្រើនធ្វើឲ្យគាត់ហ្នឹងកាន់តែមានការខ្មាស់គេចំពោះមហាជនដូច្នេះហើយបានជាគាត់ហ្នឹងមិនចង់ឡើងក្រុងរាជអញ្ចឹងនាងក៏បានបញ្យល់ថាហេតុអ្វីបានជាត្រូវព្រួយបារម្ភចំពោះសម្ដីរបស់អ្នកដតីព្រោះអ្នកដតីគេមិនស្គាល់យើងច្បាស់ទេហើយបើខ្ញុំមើលទៅព្រះអង្គម្ចាស់ទៅព្រះអង្គម្ចាស់គឺជាមនុស្សល្អមានគោលដៅច្បាស់លាស់ហើយនឹងចេះស្រឡាញ់អ្នកដតីទៀតសំខាន់ខ្លួនយើងល្អទៅអ្នកណានិយាយមិនក៏និយាយទៅចោះភ្លាមនោះព្រះអង្គម្ចាស់ហាក់ដូចជាមានការភ្ញាក់ផ្អើលនៅសម្ដីនេះពួកអីមើលតែអេមប៊ឺនិយាយទៅដូចជាងាយស្រួលអញ្ចឹងហើយនាងក៏បាននិយាយថាវាមានអីទៅពិបាកគ្រាន់តែជាការគិតរបស់យើងបន្ទាប់ពីនោះព្រះអង្គម្ចាស់រីឆាន់ក៏បាននាំអេមប៊ឺរបស់យើងទៅមើលកំណាបដែលព្រះបិតាទ្រង់សរសេរមុននឹងទ្រង់សោយទីវង្គតនិយាយទៅកំណាបនោះវាវែងប៉ុន្តែសង្ខេបនៅបន្តិចគឺវាចង់និយាយថាក្របអេខុននោះគឺជាកាដូដ៏អស្ចារ្យដែលនឹងរៀបរាប់ការពិតដែលគួរឲ្យភ្ញាក់ផ្អើលហើយសេចក្តីស្រឡាញ់គឺវាសំខាន់ជាងឈាមជ័ររបស់យើងទៅទៀតគ្រាន់តែអានចប់ភ្លាមពួកគេទាំងពីងហាក់ដូចជាចង់ថើបគ្នាប៉ុន្តែសັບតែសេះរំខានដូច្នេះហើយព្រះអង្គម្ចាស់គាត់ក៏បានចេញទៅពិនិត្យក្នុងកំឡុងពេលនោះអេមប៊ឺនាងក៏បានស្រាវជ្រាវបន្តទៀតព្រោះនាងចង់ដឹងខ្លាំងណាស់តែស្រាវជ្រាវចុះស្រាវជ្រាវឡើងនឹងក៏បានប្រទះឃើញកន្លឹះមួយនាងក៏បានចុចហើយក៏បានឃើញឯកសារជាច្រើនអញ្ចឹងនាងឆ្ងល់មែនទែនថាវាជាអ្វីដូច្នេះនាងក៏បានយកឯកសារលាក់ចូលទៅក្នុងអាវរបស់នាងដើម្បីយកមកតាមដានបន្តទៀតនៅក្នុងបន្ទប់អញ្ចឹងណាដូច្នេះពេលដែលពួកគេត្រឡប់មកដល់ព្រះរាជវាំងវិញនឹងសូហ្វីនឹងនាងក៏សង្ស័យថាអ្វីបានជាពួកគេទាំងពីរធ្វើដំណើរជាមួយគ្នាទៀតហើយរីឯអេមប៊ឺរបស់យើងវិញពេលដែលចូលមកដល់ក្នុងបន្ទប់របស់នាងភ្លាមនាងក៏បានឆែកឆេលឯកសារនោះផ្លែតពេលដែលឆែកមើលទៅរឿងក៏បានលាតត្រដាងអ្នកទាំងអស់គ្នាតាមពិតទៅនឹងព្រះអង្គម្ចាស់រីឆាតនឹងមិនមែនជាកូនបង្កើតរបស់ស្ដេចនៃទឹកដីនេះទេនិយាយទៅព្រះអង្គម្ចាស់រីឆាតនឹងគឺជាក្មេងកំព្រាតាំងពីតូចហើយត្រូវបានយកចិញ្ចឹមដោយព្រះអង្គម្ចាស់រួមជាមួយនឹងម្ចាស់ស្ត្រីតោះអញ្ចឹងដាច់ផ្ងាយនេះគឺជាព័ត៌មានដ៏ធំមួយបើសិនជាអេមប៊ឺរបស់យើងយកព័ត៌មាននេះចុះផ្សាយឈ្មោះរបស់អេមប៊ឺរប្រកាសជាល្បីដូច្នេះហើយក្រុមការងាររបស់អេមប៊ឺរក៏បាននិយាយថាឯងមិនឆាប់ប្រាំចុះផ្សាយភ្លាមទៅអេមប៊ឺរជប់សិនអ្នកទាំងអស់គ្នាខ្ញុំមានដំណឹងល្អមួយសម្រាប់គ្នាយើងណាដែលបានប្រើកម្មវិធី Cam ID តែចាំដឹងថាកម្មវិធី Cam ID យើងអាចក្លុកខ្លាឃ្លោកឲ្យសន្សំកាក់ដើម្បី share រង្វាន់ធំធំជាច្រើនមានដូចជាម៉ូតូ Honda Beat 2021ទូរស័ព្ទ iPhone 12 Pro និងឈ្នះរង្វាន់ប្រចាំខែជាច្រើនសន្ធឹកសន្ធាប់ទៀតអញ្ចឹងចាំអី download កម្មវិធីនឹងទាំងអស់គ្នាបានទាំងឈ្នះរង្វាន់ហើយបានទាំងទស្សនាខ្សែភាពយន្ត free ផងដែរអញ្ចឹងមានតែប៉ុណ្ណឹងតសាច់រឿងរបស់យើងទៀតឯងមិនឆាប់ប្រាំចុះផ្សាយភ្លាមទៅ Amber តែ Amber បាននិយាយថាខ្ញុំមិនចង់ធ្វើបាបនរណាម្នាក់នោះទេពីព្រោះអីរឿងនេះវាគឺជារឿងធំដូចបើសិនជាខ្ញុំបកស្រាយឬមួយក៏បង្ហាញទៅអ្នកដទៃទៅប្រកាសជាមានការប៉ះពាល់ដល់ Richard ហើយអញ្ចឹងពេលនេះ Amber របស់យើងហាក់ដូចជាចិត្តទន់ចំពោះ Richard ហើយនាងខ្លាចព្រះអង្គម្ចាស់ Richard នឹងឈឺចុកចាប់លុះព្រឹកឡើង Sophia ក៏បានមកជួបជាមួយនឹងព្រះអង្គម្ចាស់ Richard ទៀតហើយហើយនាងឆ្ងល់ណាស់ថាហេតុអ្វីបានជាព្រះអង្គម្ចាស់ Richard នឹងចាប់អារម្មណ៍ចំពោះនឹងអ្នកគ្រូបង្រៀនម្នាក់នោះម្ល៉េះហើយតាមពិតទៅនោះគឺមានតែនាងទេដែលអាចជួយឲ្យព្រះអង្គម្ចាស់ Richard នឹងខ្លាចជាស្ដាច់បានហើយព្រះអង្គម្ចាស់ Richard បាននិយាយថាគាត់នឹងលែងមានចិត្តស្នេហាទៅលើ Sophia នឹងទៀតហើយដោយសារតែត្រង់បានដឹងថា Sophia ស្រឡាញ់ត្រង់នឹងគឺដើម្បីតែគេឈ្មោះនិងចំណាប់អារម្មណ៍តែប៉ុណ្ណោះប៉ុន្តែ Sophia បាននិយាយថាមានតែសាក់ទេបានដឹងដូច្នេះហើយនាងក៏បានថើបព្រះអង្គម្ចាស់ហើយក្នុងកំឡុងពេលនោះហ្នឹង Amber របស់យើងក៏បានមកតន់នាងគ្រាន់តែឃើញព្រះអង្គម្ចាស់ថើបគ្នាជាមួយនឹង Sophia អញ្ចឹងនាងហាក់ដូចជាសង្ហាចិត្តឲ្យស្ដាយក្រោយមែនទែនរួចនាងក៏បានដាក់ចាក់ជីងពីទីនោះចំណែកឯព្រះអង្គម្ចាស់ Richard វិញពេលដែលថើបជាមួយនឹង Sophia ហើយគាត់បាននិយាយថាខ្ញុំនៅតែគ្មានអារម្មណ៍អ្វីជាមួយនាងដូច្នេះឈប់ធ្វើរឿងបែបនេះទៀតទៅលុះយប់ឡើង Amber របស់យើងក៏បានទេមកជួបជាមួយនឹងឪពុករបស់នាងហើយសួរឪពុករបស់នាងថាប៉ាបើសិនជាខ្ញុំចង់យករឿងសម្ងាត់មួយលាតត្រដាងឲ្យអ្នកដតីឃើញហើយមុខរបររបស់ខ្ញុំនឹងអាជីពជាអ្នកសរសេរព័ត៌មានរបស់ខ្ញុំនឹងជោគជ័យតែមនុស្សដែលខ្ញុំបរិហារនោះនឹងមានការឈឺចាប់តែវាជារឿងល្អទេអញ្ចឹងប៉ារបស់ Amber ក៏បាននិយាយថាកូនស្រីតើគិតបើសិនជាយើងជោគជ័យដោយបំផ្លាញជីវិតអ្នកដតីកូននោះនឹងមិនសុខនោះទេដូច្នេះកូនគួរតែស្ដាប់បេះដូងរបស់កូនក្រោយមកក៏សាប់តែព្រះអង្គម្ចាស់នឹងគោះទ្វារហើយពេលនេះព្រះអង្គម្ចាស់ស្លៀកពាក់យ៉ាងសង្ហាមកជួបជាមួយនឹង Amber យើងហើយព្រះអង្គម្ចាស់ចង់សុំពេល Amber បន្តិចដើរលេងក្នុងសួនតែពីរនាក់អញ្ចឹងហើយពេលដែលពួកគេដើរលេងជាមួយគ្នាតែពីរនាក់នោះព្រះអង្គម្ចាស់គាត់ក៏សួរថា Amber នឹងបានដឹងរឿងរបស់គាត់ច្រើនហើយហើយចោះរឿងរបស់ Amber វិញតើមានអីចង់ប្រាប់គាត់អត់ហើយព្រះអង្គម្ចាស់នឹងក៏បានអញ្ជើញ Amber របស់យើងចូលរួមក្នុងពិធីឡើងគ្រងរាជរបស់គាត់ផងដែរបន្តមកពួកគេហាក់ដូចជាស្និទ្ធស្នាលជាមួយនឹងគ្នាផ្លែកមិនដឹងទេហើយ Amber ក៏ចង់សារភាពរឿងដែលនាងជាអ្នកកសែនទៅកាន់ព្រះអង្គតែហ្នឹងនិយាយឲ្យព្រះអង្គសាប់តែថើបនាងតែម្ដងនិយាយអត់ចេញពេលដែលថើបហើយអញ្ចឹងព្រះអង្គសួរថាតើមានរឿងអ្វីចង់និយាយ Amber បាននិយាយថាអត់មានអីទេចំណែកឯ Sophia រួមជាមួយអប៉ែ Simon វិញមិនអស់ចិត្តទេព្រោះឯងសង្ស័យអ្នកគ្រូនឹងខ្លាំងមែនទែនអញ្ចឹងពួកគេក៏បានលួចគាស់ទ្វារអ្នកគ្រូចូលមកក្នុងបន្ទប់ដើម្បីពិនិត្យបើកមើលកុំព្យូទ័រ password នឹងក៏ស្រួលបើកហើយមានលក្ខឯកសារសំខាន់មួយ Simon គាត់តែឃើញឯកសារនោះគាត់សប្បាយចិត្តមែនទែនព្រោះឯកសារនោះ
ោះជាឯកសារបញ្ជាក់ថាព្រះអង្គម្ចាស់នឹងមិនមែនជាកូនបង្កើតរបស់ស្ដេចមុនឡើយអញ្ចឹងគាត់មិនអាចឡើងធ្វើស្ដេចបានទេបាទអូអញ្ចឹងរឿងទាំងអស់ទៅលាតត្រដាងដោយសារតែពីអ្នកនេះឯងឥឡូវនេះវាជាថ្ងៃដែលព្រះអង្គម្ចាស់របស់យើងឡើងគ្រងរាជដូច្នេះហើយ Amber របស់យើងនឹងកំពុងតែរើសសម្លៀកបំពាក់យ៉ាងសាមញ្ញទៀតហើយអញ្ចឹងព្រះនាងតូចនឹងក៏បានមកឲ្យកាដូដល់ Amber របស់យើងហើយក៏បានអញ្ជើញអ្នកធ្វើមុខធ្វើមាត់និងរូបសម្លៀកបំពាក់ស្អាតស្អាតនឹងឲ្យ Amber ស្លៀកពាក់ពេលដែល Amber បង្ហាញខ្លួននៅក្នុងពិធីឡើងគ្រងរាជនោះមនុស្សគ្រប់គ្នាបានសម្លឹងមើលនាងដូចជាម្ចាស់ស្ត្រីអញ្ចឹងសូម្បីតែព្រះអង្គម្ចាស់ Richard របស់យើងក៏សម្លឹងមើលនាងឡើងភ្លឹកដែរហើយក្នុងកំឡុងពេលនោះនឹងព្រះនាង Emily ក៏បានឃើញថាពាក់ណប់ជើងប៉ាតាដដែលបន្តពីនោះព្រះអង្គម្ចាស់ Richard ក៏បានសុំ Amber របស់យើងនឹងរួមតែពីអ្នកយ៉ាងផ្អែមល្ហែមហើយមើលទៅពិតជារ៉ូមែនទិកមែនទែនបន្តពីនោះពិធីឡើងគ្រងរាជក៏ចាប់ផ្ដើមកើតឡើងអញ្ចឹងពេលដែលចង់ដាក់មកុដអញ្ចឹងក៏មានគេសួរថាតើមាននរណាបដិសេធឬអត់ Sophie រួមជាមួយនឹង Simon និយាយជំទាវយកតែម្ដងថាបដិសេធដោយសារតែ Richard នេះមិនមែនជាកូនបង្កើតរបស់ព្រះអង្គឡើយហើយព្រះអង្គម្ចាស់ Richard គាត់ទៅលឺសូបែបនេះភ្លាមគាត់ឡើងភ្ញាក់ផ្អើលមែនទែនតែម្ដងបន្តមកនឹង Sophie ក៏បាននិយាយថាព័ត៌មាននេះខ្ញុំបានដឹងពីអ្នកកសែតលាក់មុខម្នាក់ដែលនាងមានឈ្មោះថា Amber ហើយបានឡំខ្លួនធ្វើជាគ្រូរបស់ព្រះនាង Emily ហើយ Amber របស់យើងនាងក៏ដឹងតបមកទីអ្នកទាំងអស់គ្នានាងក៏បានសារភាពតែម្ដងថារឿងនេះគឺជារឿងពិតចំណែកឯរឿងដែល Richard របស់យើងគឺជាកូនចិញ្ចឹមនោះម្ចាស់ស្ត្រីក៏បាននិយាយថានេះក៏ជារឿងពិតដូចគ្នាអញ្ចឹង Richard របស់យើងក៏ពិបាកទទួលយកខ្លាំងមែនទែនគាត់ក៏បានរត់ចាក់ចេញពីកន្លែងនោះអញ្ចឹងគាត់តែចេញភ្លាម Simon ក៏បានឡើងប្រកាសថាបើគ្មាន Richard ទេគឺគាត់នឹងត្រូវឡើងគ្រងរាជ្យហើយហើយគាត់នឹងយក Sophie គឺជាម្ចាស់ស្ត្រីឈរក្បែរគាត់ចំណែកឯ Amber ក៏បានដេញតាមហើយសារភាពរឿងគ្រប់បែបយ៉ាងប៉ុន្តែ Richard គាត់មិនចង់ស្ដាប់ទេពីព្រោះអីគាត់តែងតែគិតថានាងគឺជាមនុស្សដែលស្មោះត្រង់ម្នាក់តែឥឡូវនេះនាងបែរជាកុហកគាត់ដូចគ្នាអញ្ចឹងហើយ Amber ក៏បានចាក់ចេញពីទីនោះទាំងយប់តែម្ដងចាក់ចេញទាំងទឹកភ្នែកការស្ដាយក្រោយនិងការឈឺចិត្តលុះព្រឹកឡើងព្រះអង្គម្ចាស់ Richard ក៏បានមកសម្លឹងមើលរូបថតរបស់ព្រះបិតាទ្រង់ហើយទ្រង់ពិតជាមិនអស់ចិត្តទេហេតុអ្វីបានជាពួកគេលាក់រឿងនេះបានរាប់ឆ្នាំដល់ថ្នាក់នេះក្រោយមកម្ចាស់ស្ត្រីក៏បានចូលមកហើយទ្រង់ក៏បានសារភាពថាពេលដែលទ្រង់បានរៀបការជាមួយនឹងព្រះបិតារបស់ Richard គឺពួកគេទាំងពីរនាក់មិនអាចមានឱកាសមានកូនទេដូច្នេះបន្ទាប់ពីឃើញ Richard ពួកគេទាំងពីរមានអារម្មណ៍ថា Richard គឺជាកូនរបស់ពួកគេភ្លាមៗតែម្ដងដូច្នេះអារម្មណ៍នេះគឺពិបាកបញ្យល់ណាស់វាគឺជាសេចក្តីស្រឡាញ់រវាងឪពុកម្ដាយបង្កើតរួមជាមួយនឹងកូនរបស់ខ្លួនតែម្ដងហើយ Richard ក៏សួរចុះ Emily គឺជាកូនចិញ្ចឹមដែរឬម្ចាស់ស្ត្រីក៏បានតបទៅវិញថាចំពោះ Emily វាគឺជាឱកាសដែលព្រះប្រគល់ឲ្យពួកយើងអញ្ចឹងបានសេចក្តីថា Emily គឺជាកូនបង្កើតរបស់ទ្រង់មែននិយាយទៅម្ចាស់ស្ត្រីរួមជាមួយនឹងព្រះអង្គអត់ចង់ប្រាប់រឿងនឹងទៅឲ្យ Richard ទេតែហ៊ានប្រាប់ Richard គឺ Richard គាត់ប្រកាសជាចាក់ចេញពីព្រះរាជវាំងនេះប៉ុន្តែ Richard គាត់ក៏បានងាកមកវិញដល់និយាយថាអ្នកទាំងពីរគឺជាឪពុកម្ដាយរបស់ខ្ញុំបង្កើតអញ្ចឹងគ្រាន់តែនិយាយអញ្ចឹងភ្លាមម្ចាស់ស្ត្រីគាត់សប្បាយចិត្តមែនទែនហើយគាត់ក៏បានរត់មកអោបកូនប្រុសរបស់គាត់ហើយ Richard គាត់ក៏បាននិយាយថាឥឡូវនេះខ្ញុំទៅតែដណ្ដើមយករាជបល្ល័ង្កមកវិញមិនឲ្យវាទៅទេដូចងាយស្រួលបែបនោះឡើយចំណែកឯ Simon វិញបានមិនទាន់នឹងធ្វើស្ដាច់ទេបញ្ជានេះបញ្ជានោះបញ្ជានាយករដ្ឋមន្ត្រីឲ្យប្រមូលផ្ដុំគ្នាមកខ្ញុំប្រញាប់ឡើងក្រុងរាជប្រយ័ត្នទៅហួសពេលប៉ុន្តែអត់ទេទៅតែចាំមន្ត្រីជាច្រើនផ្សេងទៀតជុំគ្នាសិនមិនអាចឡើងក្រុងរាជបានចំណែកឯ Amber របស់យើងវិញនាងអង្គុយចាំយន្តហោះអញ្ចឹងនាងក៏បានទេទៅប្រាប់ឪពុករបស់នាងថានាងពិតជាស្ដាយក្រោយមែនទែនព្រោះឯងនាងខ្លាចមែនទែនថាព្រះអង្គម្ចាស់ Richard នឹងឈឺចិត្តតែចុងក្រោយនាងគឺជាអ្នកលាតត្រដាងរឿងនឹងដដែលតែឪពុករបស់ Amber បាននិយាយថាការបរាជ័យនឹងគឺដូចជាការដាំគ្រាប់ពូជអ្វីមួយដើម្បីបណ្ដុះភាពជោគជ័យអញ្ចឹងកូនកុំបារម្ភអីអញ្ចឹង Amber របស់យើងភ្ញាក់គាត់លឺសូរពាក្យការបរាជ័យដាំចេញជាគ្រាប់អញ្ចឹងនាងក៏បាននឹកឃើញដល់កំណាប់របស់ព្រះបិតា Richard ដែលគាត់សរសេរមុននឹងគាត់ស្លាប់នោះវាមានតាក់ទងជាមួយនឹងគ្រាប់ Acorn ដែលជាកដោមួយនឹងគាត់ចង់ប្រគល់ឲ្យប្រពន្ធរបស់គាត់អញ្ចឹងអាគ្រាប់ Acorn នឹងគឺជាគ្រាប់ដែលពួកគេយកទៅភ្ជួរលើដើមគ្រីស្មាស់នោះហ៎អញ្ចឹងនាងគិតក្នុងចិត្តថាអូប្រហែលជានៅក្នុងគ្រាប់នោះមានអ្វីហើយអញ្ចឹងខ្ញុំទៅតែត្រឡប់ទៅកាន់ព្រះរាជវាំងវិញឥឡូវនេះដល់កន្លែងក្រុងរាជរបស់ប៉ែ Simon ហ្នឹងហើយបាទប៉ែ Simon នឹងចង់ឡើងក្រុងរាជភ្លាមៗតែម្ដងម្ចាស់ស្ត្រីរួមជាមួយនឹងព្រះអង្គម្ចាស់ Richard នឹងចង់តវ៉ាដែរប៉ុន្តែនាយករដ្ឋមន្ត្រីបាននិយាយថាច្បាប់បានកំណត់ហើយលុះតាតែខ្សែរាជវង្សទើបអាចឡើងក្រុងរាជបានម្ចាស់ស្ត្រីក៏បាននិយាយទៅវិញថាប៉ុន្តែបើសិនជាព្រះអង្គគាត់មានច្បាប់អ្វីមួយកំណត់ដែលអុកត្រាខ្លួនឯងនោះច្បាប់នោះក៏អាចកំណត់ជាច្បាប់ពិតប្រាកដបានដែរប៉ុន្តែគួរឲ្យស្ដាយណាស់ពួកគេនឹងគ្មានក្រដាស់ឬមួយក៏ឯកសារអ្វីបញ្ជាក់ពីស្ដេចមុននោះទេអញ្ចឹងហើយការក្រុងរាជគឺទៅតែកាត់ឡើងធម្មតាចំណែកឯ Amber របស់យើងវិញនាងក៏បានមកដល់ព្រះរាជវាំងប៉ុន្តែគេហាមឃាត់មិនឲ្យនាងចូលនោះទេអញ្ចឹងមេការស្រីម្នាក់នឹងឃើញ Amber របស់យើងគាត់ខឹងមែនទែនគាត់ចង់ដេញនាងចេញប៉ុន្តែ Amber បាននិយាយថាសូមផ្ដល់ការខ្ញុំម្ដងទៀតទៅពីព្រោះហើយមានតែខ្ញុំទេដែលអាចជួយឲ្យព្រះអង្គម្ចាស់ Rich
ើតនឹងខ្លាចទៅជាស្ដាច់បានអញ្ចឹងមេការសេងគាត់ក៏បានបន្ថយបន្ថានរីអេអេមប័ររបស់យើងវិញនាងក៏បានមកកន្លែងដើមគ្រីស្មាស់នោះហើយហក់កន្ទប់យកក្របអេខុននឹងនាងក៏បានបើកមើលរួចក៏បានប្រទះឃើញក្រដាស់ចុងក្រោយមួយដែលស្ដាច់នឹងបានសរសេរទុកអញ្ចឹងពេលនេះយើងឃើញថាសៃមុននឹងចិត្តឡើងក្រងរាជហើយហើយគេក៏បានសួរថាតើមាននរណាបដិសេធអត់អេមប័ររបស់យើងក៏បានចេញមកភ្លាមឲ្យនាងនិយាយថាខ្ញុំបដិសេធតែសៃមុនបាននិយាយថាកុំជឿសៃម្នាក់នឹងនាងគឺជាសៃបោកទេចាប់ខ្លួននាងភ្លាមទៅប៉ុន្តែម្ចាស់ស្ត្រីបានហាមគាត់ថាឯងមិនទាន់ធ្វើជាស្ដាច់ទេអញ្ចឹងឯងគ្មានសិទ្ធិបញ្ជាឲ្យនរណាចាប់នរណាចេញពីទីនេះឡើយភ្លាមនោះអេមប័រក៏បានយកក្រដាស់នោះមកប្រគល់ឲ្យម្ចាស់ស្ត្រីគាត់ចាប់ខែជាច្រើនសន្ធឹកសន្ធប់ទៀតរលកកាន់តែច្រើនមានឱកាសធ្វើជាម្ចាស់នៃរង្វាន់ធំក៏មានកាន់តែច្រើនមកប្រគល់ឲ្យម្ចាស់ស្ត្រីម្ចាស់ស្ត្រីឃើញថាអូក្រដាស់នេះគឺជាក្រដាស់អស្ចារ្យណាស់ទ្រង់ក៏បានប្រគល់ក្រដាស់នោះយកទៅឲ្យព្រះអង្គម្ចាស់រីឆាតនឹងអានហើយនៅក្នុងក្រដាស់នោះបានសរសេរថាទោះជាព្រះអង្គរីឆាតមិនមែនជាឈាមរបស់គាត់ក៏ដោយប៉ុន្តែព្រះអង្គរីឆាតគឺមានសិទ្ធិពេញលេញក្នុងការគ្រងរាជហើយលើក្រដាស់នេះមានការអុកត្រាយ៉ាងច្បាស់លាស់ពីព្រះអង្គទៀតផងដូច្នេះហើយនាយករដ្ឋមន្ត្រីក៏បានប្រកាសថាក្រដាស់នេះពិតជាត្រឹមត្រូវមែនដូច្នេះព្រះអង្គម្ចាស់រីឆាតគឺអាចធ្វើជាស្ដេចនៃទឹកដីនេះបានហើយសៃមុនបើខឹងមែនទែនគាត់ថាគាត់នឹងជួលមេធាវីគ្រប់បែបយ៉ាងអស់ដើម្បីមកធ្វើការតវ៉ារឿងនេះចំណែកអេសូហ្វៀក៏បាននិយាយថានឹងហើយហើយរកមេធាវីសម្រាប់លែងលះយើងទាំងពីរអ្នកដែរផងទៅអញ្ចឹងមិនដឹងធ្វើម៉េចរីឆាតរួមជាមួយនឹងសូហ្វៀក៏បានដើរចាក់ចេញបាត់ទៅដូច្នេះព្រះអង្គម្ចាស់រីឆាតក៏ត្រូវបានគេតែងតាំងឲ្យធ្វើជាស្ដេចនៃទឹកដីអាល់ដូវៀនេះចំណែកអេអេមប័ររបស់យើងវិញមិនអាចនៅអបអសាទរបានទេព្រោះប្រញាប់ជើងយន្តហោះអញ្ចឹងនាងក៏បានចាក់ចេញពីទីនោះដោយមិនបានលាពេលដែលអេមប័ររបស់យើងមកដល់សហរដ្ឋអាមេរិកវិញមេរបស់នាងពិតជាខឹងមែនទែនព្រោះអីនាងមានឯកសារតាក់ទងនឹងការទូលចិញ្ចឹមកូនកំព្រារបស់ព្រះអង្គម្ចាស់រីឆាតហើយក៏នាងមិនព្រមផ្សព្វផ្សាយហើយបែរជាសរសេររឿងអីអាណាវែងឆ្ងាយស្អីណាទៅវិញបន្តមកនឹងអេមប័រក៏បាននិយាយថាខ្ញុំសរសេររឿងពិតដែលកើតឡើងពិតហើយទៅវិញក៏មេនិយាយបែបនេះតែអត់ទេមេរបស់នាងគឺចង់បានរឿងអីក៏ដោយគឺប្រខូចប្រកាច់មកក៏ដោយឲ្យតែវាល្បីដូច្នេះអេមប័រក៏បាននិយាយថាកន្លែងការងារបែបនេះគឺខ្ញុំមិនចង់ធ្វើទេអញ្ចឹងខ្ញុំចាក់ចេញហើយព្រោះអាណាបានសរសេរសេទៅនឹងហើយកុំខ្លាំងជាមួយអេមប័របាទក្រោយមកអេមប័ររបស់យើងក៏សម្រេចចិត្តថានាងនឹងខ្លាចជាអ្នកសរសេរ vlog វិញហើយសរសេរព័ត៌មានដែលពិតប្រកបប៉ុណ្ណោះដូច្នេះឥឡូវនេះនៅពេលយប់ឆ្លងឆ្នាំយើងឃើញថាគ្រប់គ្នាគេមានគូសប្បាយរីករាយប៉ុន្តែអេមប័ររបស់យើងហាក់ដូចជាមានអារម្មណ៍មិនសប្បាយចិត្តសោះព្រមនោះក៏សាប់តែមានអ្នកម្នាក់នឹងគប់ទឹកកក់មកចំកញ្ចក់មួយនាងរហូតចេញទៅស្ដីតាពេលដែលសម្លឹងមើលទៅគឺជាព្រះអង្គម្ចាស់រីឆាតសោះបាទមកឈរនៅមុខហាងតែម្ដងហើយព្រះអង្គម្ចាស់រីឆាតក៏បាននិយាយថាហេតុអ្វីក៏នាងមិនផ្ដល់ឱកាសឲ្យខ្ញុំនិយាយលាជាមួយនាងហើយអរគុណនាងផងបន្ទាប់មកនឹងអេមប័រក៏បានតបទៅវិញថាគុំនិយាយបែបនេះអីពីព្រោះអីរឿងទាំងអស់នេះគឺកាត់ឡើងដោយសារខ្ញុំតែព្រះអង្គម្ចាស់អត់និយាយចឹងទេគឺគាត់នឹងអរគុណមែនទែនដែលនាងបានលាតដាងរឿងពិតទាំងអស់ហើយធ្វើឲ្យគាត់មានភាពក្លាហានដើម្បីឡើងក្រុងរាជហើយគាត់ក៏បានបញ្ជាក់ទៀតថាតែយ៉ាងណាក៏ដោយព្រះអង្គត្រូវការម្ចាស់ស្ត្រីនៅក្បែរខ្លួនដែរហើយអេមីលីក៏នឹកនាងដូចគ្នាបន្ទាប់មកមិនដឹងម៉េចព្រះអង្គម្ចាស់សាប់តែលុតជង្គង់ឲ្យអោយចិញ្ចៀនពេជ្រយ៉ាងធំមួយមកកាន់អេមប័រហើយអេមប័រនាងគិតមិនចេញព្រោះឲ្យភ្លាមៗអញ្ចឹងហ៎អញ្ចឹងនាងក៏បានបដិសេធព្រោះឲ្យនាងអត់អាចបោះបង់ការងាររបស់នាងចោលទេហើយណាមួយប៉ារបស់នាងគឺនៅទីក្រុងញូវយ៉កនេះទៀតតែព្រះអង្គម្ចាស់តបទៅវិញថាគាត់មិនបានឲ្យនាងបោះបង់មុខរបរនិងជំនាញរបស់នាងទេហើយបើសិនជាហាងរបស់ឪពុកនាងនឹងចាំបាច់ទៀតនោះនាងអាចលើកផ្ទះរបស់ឪពុករបស់នាងទាំងមូលនឹងទៅកាន់ព្រះរាជវាំងរបស់ទ្រង់ក៏បានដែរអញ្ចឹងដោយសារតើអត់មានអីតវ៉ាទៀតបានអេមប័ររបស់យើងក៏បានយល់ព្រមរៀបការជាមួយនឹងព្រះអង្គម្ចាស់បន្ទាប់មកនោះពួកគេក៏បានថើបគ្នាហើយក៏ជាពេលដែលត្រូវឆ្លងឆ្នាំផងដែរហើយរឿងរបស់យើងគឺស្លេះត្រឹមតែប៉ុណ្ណេះដូច្នេះខ្ញុំរិទ្ធសូមអរគុណសូមជម្រាបលា